ជំរាបសួរស្វាគមន៍សាជាថ្មីមកកាន់វីដេអូបង្រៀនរបស់ MaxLearning ហើយថ្ងៃនេះដែរខ្ញុំនឹងនិយាយអំពី all និង every ថាតើពាក្យទាំងពីរហ្នឹងយើងប្រើប្រាស់យ៉ាងដូចម្តេចនៅក្នុងប្រយោគភាសាអង់គ្លេសឲ្យបានត្រឹមត្រូវបាទអញ្ចឹងយើងតាមដានទាំងអស់គ្នាបាទ all និង every មានថ្នាក់ពាក្យជា determiners ដូចគ្នាហើយយើងប្រើប្រាស់ពីមុខនាម they refer to the total number of something គឺយើងប្រើដើម្បីសំដៅទៅលើចំនួនសរុបនៃអ្វីមួយបើយើងនិយាយជាភាសាសាមញ្ញហ្នឹងគឺមានន័យថាទាំងអស់បើយើងនិយាយមួយមនុស្សទាំងអស់គ្នាបាទអញ្ចឹងយើងមើលឧទាហរណ៍ all students come to class at 7 a.m. every student comes to class at 7 a.m. អញ្ចឹងប្រយោគទាំងពីរហ្នឹងបើយើងនិយាយពីន័យគឺវាដូចគ្នាទាំងស្រុងប៉ុន្តែអ្វីដែលយើងគួរតែកត់សម្គាល់នោះគឺ students មាន s student អត់ s come អត់ s comes មាន sអូខេអញ្ចឹងអាហ្នឹងគឺជាចំណុចដែលខុសគ្នារវាងពាក្យទាំងពីរហ្នឹងបើទោះបីជាន័យរបស់វាដូចគ្នាក៏ដោយបាទអញ្ចឹងយើងទៅមើលទម្រង់របស់វាទាំងអស់គ្នាបាទ all plus plural or uncountable noun អញ្ចឹង all គឺយើងប្រើជាមួយនឹងនាមពហុវចនៈឬមួយក៏នាមដែលយើងរាប់មិនបានអូខេឧទាហរណ៍ all students come to class at 7 a.m. អញ្ចឹង student មាន s plural noun all equipment must be returned by the end of June អញ្ចឹង equipment នេះវាជា uncount អញ្ចឹងយើងប្រើ all ដូចគ្នាអញ្ចឹងមានន័យថាសម្ភារៈទាំងអស់ត្រូវតែយកមកវិញមុនចុងខែមិថុនាអញ្ចឹងសួរថាយើងប្រើ every បានអត់គឺយើងអត់ប្រើបានទេដោយសារពីក្រោយហ្នឹងគឺ plural ហើយនឹង uncountable noun រីឯ every វិញគឺយើងបូកនឹង singular noun មានន័យថានាមឯកវចនៈevery student អញ្ចឹង student អត់មាន s ទេ comes to class at 7 a.m. អញ្ចឹងយើងបកថាសិស្សទាំងអស់ដូចគ្នាប៉ុន្តែ student អត់មាន s ទេបើយើង say s គឺខុសវិញអូខេ every equipment must be returned by the end of June អញ្ចឹងយើងអត់ប្រើ every equipment ទេអញ្ចឹងយើងត្រូវចាំថា every គឺយើងបូកតែជាមួយនឹង singular noun ទេអញ្ចឹងយើងមើលតទៀតបាទអញ្ចឹង all យើងអាចប្រើជាមួយនឹង determiner ហើយចាំបូក plural noun បាននៅពេលដែលយើងចង់បង្ហាញពីនាមជាក់លាក់ណាមួយអូខេដោយឧទាហរណ៍នេះ please switch all the lights អូខេ all the lights អញ្ចឹងយើងប្រើ the ហើយចាំបូក noun នៅពេលដែលយើងចង់បញ្ជាក់ថា lights ហ្នឹងគឺអំពូលភ្លើងនៅទីណាប៉ុន្តែយើងអត់អាចប្រើ every the light បានទេអាហ្នឹងយើងត្រូវតែចាំមួយទៀតនោះគឺ we can use all but not every on its own without a noun យើងអាចប្រើ all ដោយមិនចាំបាច់មាន noun ក៏បានដែរប៉ុន្តែយើងអាចប្រើ every បានទេយើងមើលឧទាហរណ៍ she's got 3 children all are males អញ្ចឹងយើងអាចប្រើអញ្ចឹងបាន she's got 3 children every is male គឺអត់បានទេប៉ុន្តែយើងអាចប្រើ everyone is male បានយើងប្រើ everyone មានន័យថាទាំងអស់គ្នាគឺជាប្រុសបាទអញ្ចឹងមុននឹងបញ្ចប់វីដេអូនេះខ្ញុំមានប្រយោគ3ដើម្បីជាការរំលឹកនៅអ្វីដែលខ្ញុំបាននិយាយពីមុនមកយើងមើលទី1 we should organize a trip for every student អូខេអញ្ចឹងបើសិនជាយើង student នេះដែល s គឺខុសហើយដោយសារ every យើងត្រូវបូក singular noun អូខេ I love all of my friends អញ្ចឹងត្រូវដោយសារយើងប្រើ all ដល់មក determiner ហើយបាន noun all teachers are females អញ្ចឹងពេលយើងប្រើ all បើសិនជាយើងប្រើ singular noun ក៏ខុសដូចគ្នាបាទអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបានពីវីដេអូនៃមេរៀននេះហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតសូមអរគុណ